គោរពជម្រាបសួរពុកម៉ែបងប្អូនមេមេទាំងអស់គ្នាអឺថ្ងៃនេះចេញបាន4ដើមទៅបងប្រុសមួយមួយមួយដុំអឺអានេះបងមេអំបៅមួយដើមហើយអានេះមេអំបៅដែរប៉ុន្តែមេអំបៅអានេះគេអាចថាមេអំបៅកម្រិតថវិកាក៏ថាបានដែរព្រោះតម្លៃវាខុសគ្នាពីរនេះហើយដងក្បាលដំរីមួយនេះក៏យក4ដើមក៏យកទៅលក់បន្តហើយអានេះត្រៀមយកទៅឲ្យម៉ួយប្រុសស្អាតគាត់ចង់មើលគាត់ទៅរៀនលេងដំបូងទេតែគាត់ស្រឡាញ់ប្រភេទពួកអាញ៉ុកក្របនេះលើគេនេះយកទៅឲ្យគាត់មើលអរគុណច្រើនពុកម៉ែបងប្អូនមេមេត្រូវការជំពាមត្រូវការកស៊ូក្របអីអាចតាក់ទងមកបានតម្លៃធូរធូរទេអរគុណច្រើន។